មួយរយៈហ្នឹងយើងល្បីតតគ្នាថាការ៉េមសុងត្រាមិនបានគាត់បើកដំណើរការលក់ធម្មតាប៉ុន្តែឲ្យភ្ញៀវចូលអង្គុយញ៉ាំឥឡូវឆ្ងល់ដែរព្រោះថាមែនតើទៅក៏ម៉ួយគាត់ពីមុនមកដែរឥឡូវយើងទៅមើលទាំងអស់គ្នាទៅដឹងពីហេតុផលថាថៃថៃជំរាបសួរសួស្តីទាំងអស់គ្នាឥឡូវថ្ងៃនេះយើងមកការ៉េមសុងត្រាតិចដោយសារតែការ៉េមសុងត្រានេះគឺខ្ញុំធ្លាប់ញ៉ាំយូរមែនតើតាំងពីខ្ញុំនៅក្មេងៗណាហើយជំនាន់ហ្នឹងមាន burger នៅស្រុកខ្មែរគាត់មើលទៅអែមខ្លាំងមែនតើហ្មងបើយើងប្រៀបធៀប burger ទៅប៉ែកខាងលោកខាងលិចនិង burger នេះគឺខុសគ្នាប៉ុន្តែបើយើងសួរថាឆ្ងាញ់អត់គឺយើងឆ្ងាញ់បែបខ្មែរយើងហើយម្យ៉ាងបែបតែយើងនៅទូទូចអីចឹងណាហើយឥឡូវយើងសាកមកញ៉ាំមកញ៉ាំទាំងអស់គ្នាហើយមួយទៀតឥឡូវលើកមុនគឺគេបើកឲ្យញ៉ាំនៅខាងក្នុងហាងឥឡូវគឺអត់ញ៉ាំនៅខាងក្នុងហាងបានទេហើយឃើញហើយទោះបីជាអត់បើកនៅក្នុងហាងមែនប៉ុន្តែមានអ្នកមកគ្រប់គ្រងមានអ្នកកំងមកបន្តបន្ទាប់ចឹងមកខ្ញុំសូមសាំងវិចពិសេសមួយ burger មួយហើយនឹងការព្រិលសណ្ដែកមួយចាពូអញ្ចឹងកន្លែងហ្នឹងបើកប្រហែលឆ្នាំអីពូ រួយបង បាទពូអញ្ចឹងអាការខ្ញុំទៅធ្លាប់ទៅយូរហើយកាលខ្ញុំនៅក្មេងៗនៅកែងស្តុបចេនឡានហ្នឹងអាហ្នឹងកន្លែងតែមួយមែនមែនទេហ៎ នឹងណា កែងស្តុបចេនឡាយូរមែនតើប្រហែល20ឆ្នាំណា មុខបដិញមានមានប្រាយមានប្រាយមាន អូអញ្ចឹងអញ្ចឹងប្រហែលជាស្តៀងគ្នាខ្ញុំច្រឡំបើឥឡូវនេះខ្ញុំធ្លាប់មកញ៉ាំញឹកតែខៃឡូមាននៅនោះមួយទៀតចឹងណាអូខ្ញុំចេះឆ្ងល់ថាគេគ្រប់គ្រងច្រើនចឹងអីមិនបានមិនបានអត់បើកឲ្យគេចូលញ៉ាំហ្មងចាដាច់ពេកបាក់ចឹងហ៎បង OK 22,000អរគុណអញ្ចឹងអឺ burger 6000សាំងវិចពិសេស6000ផ្អែម10000តែប៉ុន្តែខ្ញុំច្រឡំកន្លែងអ្នកទាំងអស់គ្នាដំបូងអឺការខ្ញុំនៅពីទូចទូចប្រហែលជា5 6ឆ្នាំខ្ញុំធ្លាប់ញ៉ាំអាស្តៀងស្តៀងនឹងមួយដែរនៅចិត្តកែងអឺសាដាមកសុបចេនឡាហ៎ប៉ុន្តែកន្លែងហ្នឹងគេហៅថាការ៉េមកែវចលនាខ្ញុំច្រឡំគ្នានេះការ៉េមសុងត្រាប៉ុន្តែ style តែមួយគ្នាដែរគាត់ថាកន្លែងគាត់ចាស់នៅមុខប៊ូដេញមុខបៀលបារាយ OK ឥឡូវទៅរកកន្លែងសមរម្យញ៉ាំតិចព្រោះមេឃភ្លៀងផងហើយអត់មានកន្លែងអង្គុយញ៉ាំផងឥឡូវទៅរកសិនតោះមានក្នុងឡានទៀតហ្នឹងមើលទៅ OK ឥឡូវយើងបានមកដល់ក្នុងឡានហើយព្រោះមេឃភ្លៀងអត់មានកន្លែងណាញ៉ាំទេហាងក៏គេអត់ឲ្យញ៉ាំដែរអញ្ចឹងអឺយើងមក unboxing ក្នុងឡានតិចអូជប់ខ្ញុំសូមប្រាប់មូលហេតុមួយមិញខ្ញុំបានសួរគាត់ដែរថាហេតុអីបានឥឡូវគាត់លែងឲ្យបើកចូលទៅញ៉ាំនៅក្នុងហាងអញ្ចឹងណាអាណិតគាត់ខ្លាំងស្ដាប់ហេតុផលហើយខ្ញុំនឹងចង់យំគាត់ដាច់ទេគាត់ពិបាកសេរីចំណតចំណតឡានឲ្យភ្ញៀវដល់ពេលអញ្ចឹងទៅគាត់សុំចិត្តដាក់អញ្ចឹងហ្មងទៅចេញមួយចូលមួយចេញមួយចូលមួយស្រួលស្រួលជាងលឺឲ្យចង់យំ OK ឥឡូវមក unboxing check អូយអឺនេះសាំងវិចរបស់កាមេរ៉ាមែនខ្ញុំតែសូមបើក review បន្តិចងាប់ថងតង់ទៀតវ៉ាសូមហត់តិចណាឈ្ងុយណាណែអូយឈ្ងុយបណ្ដោយខ្ញុំអត់ហ៊ានខំទេពីព្រោះខ្លាចកាមេរ៉ាមែនខ្ញុំសម្រាប់ខ្ញុំចាស់ទេបញ្ជាក់ម្ដងទៀតអ្នកទាំងអស់គ្នាបើយើងទៅប្រៀបធៀបជាមួយនឹងអឺអឺ burger របស់លោកខាងលិចគឺអត់ដូចគ្នាទេតែគ្រាន់តែថាយើងញ៉ាំទៅ គឺបែបខ្មែរបែបមកគឺយើងអឺកុមារភាពខ្មែរតែម្ដងតោះឥឡូវយើងញ៉ាំខ្ញុំញ៉ាំបានព្រោះរបស់ខ្ញុំព្រោះជាតិនៅដដែលហ្មងអត់ដូរសោះហ្មងយំទៅដូចថាអញ្ចឹងរសជាតិគឺនៅដដែលដោយការខ្ញុំញ៉ាំនៅពីទូចពីទូចហើយនឹងបន្តបន្តគ្នាព្រោះមិនមែនតែទូចទេខ្ញុំអាយុ17 18 20ជាងអីហ្នឹងក៏ខ្ញុំនៅមកញ៉ាំដែរតែដល់ខ្ញុំតែ18ឯងអានេះ favorite របស់ខ្ញុំជាងគេកាលខ្ញុំនៅពីក្មេងវ៉ាវអូយ10000នេះណាតែមើលសឡប់មកកណោគេមានគ្រាប់ឈូកស្ដែកខៀវស្ដែកក្រហមនៅខាងក្នុងហ្នឹងហើយខាងក្រោមហ្នឹងគេហៅថាការ៉េមព្រិលនេះការ៉េមនៅខាងក្រោមហឹមរសជាតិក៏អត់ដូរដែរហឹមប្រហែលជាអាចនឹងដូរបន្តិចដោយសារពីមុនខ្ញុំចាំថាកាលពីក្មេងខ្ញុំញ៉ាំផ្អែមណាតែផ្អែមនេះខ្ញុំចូលចិត្តមិនអត់ចូលចិត្តទេប៉ុន្តែដោយសារតែឥឡូវពីមួយសម័យទៅមួយសម័យការផ្អែមហ្នឹងគេកាត់បន្ថយម្ដងតិចម្ដងតិចអញ្ចឹងអានេះឥឡូវអត់សូវផ្អែមខ្លាំងទេអញ្ចឹងអត់សូវតលន់ឆ្ងាញ់អឺឥឡូវខ្ញុំសូមបរិយាយរៀបរាប់តែប៉ុណ្្នឹងទេ អំពីម្ហូបដែលខ្ញុំញ៉ាំកាលពីក្មេង burger សាំងវិចហើយនឹងការ៉េមផ្កាព្រិល ហើយហេតុផលអីដែលគាត់អត់ទទួលភ្ញៀវចូលហាងទទួលតែខ្ចប់ប៉ុណ្ណឹងហើយអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយៗទៀត។ Bye bye.